ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឃើញព្រឹត្តិការណ៍នេះខ្ញុំពិតជារំភើបណាស់បងប្អូនហើយបងប្អូនខ្មែរយើងចូលរួមស្រស់ដៃគ្នាណាបងប្អូនហើយធ្វើដំណើរដោយថ្មើរជើងណាបងប្អូនមកនេះហើយខ្ញុំមិនបានចូលរួមតែខ្ញុំក៏លើកទឹកចិត្តបងប្អូនពីចម្ងាយយើងរួមគ្នាចង្កឹះមួយបាច់គេកាច់មិនបាត់ទេបងប្អូនបើចង្កឹះមួយដើមឬពីរដើមគេកាច់បាក់បើយើងសាមគ្គីគ្នាចង្កឹះមួយបាច់គេកាច់មិនបាក់អញ្ចឹងយើងខ្មែរត្រូវជួយខ្មែរហើយខ្ញុំក៏ផ្ដល់ជាកម្លាំងចិត្តពីចម្ងាយដល់បងកងទ័ពនៅជួរមុខនៅព្រះវិហារនិងប្រាសាទតាមាន់តូចតាមាន់ធំតាកបីនិងមុំ3ខ្ញុំសូមចូលរួមជូនពរបងកងទ័ពឲ្យសុខសុវត្ថិភាពនិងឈ្នះមាសត្រូវទាំងឡាយគ្រប់ទិសទីបើចង់រំលោភទឹកដីកម្ពុជារបស់យើងទឹកដីសុវណ្ណភូមិខ្ញុំស្រឡាញ់និងគាំទ្រឆន្ទៈបងប្អូនដែលបានចូលរួមនៅក្នុងកម្មវិធីបងអាដាមហើយខ្ញុំក៏សូមអរគុណបងប្អូនខ្ញុំមិនបានចូលរួមពិតមែនតែខ្ញុំចិត្តខ្ញុំនឹងចូលរួមជាមួយបងប្អូនដែរបាទខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរយើងនឹងតស៊ូរួមជាមួយបងប្អូនទាំងអស់គ្នាខ្ញុំស្រឡាញ់ណាស់បងប្អូនខ្ញុំឃើញចឹងរំភើបខ្ញុំឡើងព្រឺសម្បុរហើយបងប្អូនហើយខ្មែរយើងច្រើនណាស់ទៅចូលរួមកម្មវិធីបាទអរគុណច្រើនណាស់បងប្អូន។